អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការ download កម្មវិធី Avast VPN នៅក្នុង Google Play Store ដោយមិនចាំបាច់ទិញ license ណាដែលមិនចាំបាច់ទិញ license អញ្ចឹងបងប្អូនយល់ហើយថា license គឺបងប្អូនត្រូវការ pay លុយតាមរយៈជា credit card ឬក៏ master card ឯផ្សេងផ្សេងអញ្ចឹងកម្មវិធី Avay នឹងដែរនៅក្នុង Google Play Store គឺគេតម្រូវឲ្យបងប្អូនបង់លុយណាវាជាប់ license អញ្ចឹងបងប្អូនមិនអាច download free បានទេបងប្អូនមិនអាច download យកមកប្រើ free ទេអញ្ចឹងកម្មវិធី Avast VPN នេះបាទនេះជាកម្មវិធី Avast VPN ណាអញ្ចឹងកម្មវិធី Avast VPN នេះគឺបងប្អូនដែលរលុយនៅតាមរយៈ Google AdSense អូសូមអធិស្ឋាន Google AdMob បាទកម្មវិធីពាណិជ្ជកម្មគឺបងប្អូនត្រូវការប្រើកម្មវិធីនេះហើយហើយតើតើនឹងកម្មវិធីនេះដែរគឺបងប្អូនមិនថាតែប្រើនៅលើ Google AdMob ទេសម្រាប់បងប្អូនដែលប្រើតម្រូវការឯផ្សេងក៏ដូចគ្នាគឺវាត្រូវការ license ជាចាំបាច់អញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាតើតើនឹងការប្រើកម្មវិធី Avast VPN នេះ free តែម្ដងបាទគឺមិនចាំបាច់ទិញ license ទេដែលបងប្អូនអាចគ្រាន់តែចូលទៅយក activation code នៅក្នុង Google បាទអញ្ចឹងបងប្អូនអាចប្រើបានអូខេកុំឲ្យខាត់ពេលយូរជាងចូលមើលទាំងអស់គ្នាដំបូងបងប្អូនចូលក្នុង Play Store មកនៅលើ Play Store នេះបងប្អូនវាពាក្យថា Avast បន្តមកនៅក្នុងពាក្យ Avast នេះមានច្រើនណាបងប្អូនវាមាន Avast Antivirus Avast Cleanup ប៉ុន្តែបងប្អូនសូមជ្រើសយកពាក្យថា VPN បាទនេះ VPN Secure Line ណាអញ្ចឹងវាជា Avast VPN វាមិនមែនជា Avast Antivirus អីទេយ៉ាច្រឡំបងប្អូនវាមានរូបសោហើយមានរូប VPN អញ្ចឹងបងប្អូនចូលលើវាមកបាទដោយសារតែកម្មវិធីនេះខ្ញុំធ្លាប់ install រួចហើយនៅក្នុងទូរស័ព្ទអញ្ចឹងវាអាច load ពី install ទេវា load ពី open តែម្ដងអញ្ចឹងនៅក្នុងទូរស័ព្ទរបស់បងប្អូនអត់ទាន់បានធ្វើការតម្លើង app នឹងទេគឺវានឹង load កន្លែងសញ្ញាខៀវនេះដាក់ថា install អញ្ចឹងបងប្អូនធ្វើការ install ឲ្យចប់ទៅអញ្ចឹងបងប្អូនអាចបើកវាមកបានហើយអូខេឥឡូវខ្ញុំសូមបែកទៅ home វិញដោយសារតែខ្ញុំធ្លាប់បាន install រួចហើយអញ្ចឹងនេះជាកម្មវិធីអន្តីអាចស្រ័យកម្មវិធី Avast VPN អញ្ចឹងខ្ញុំចូលទៅបាទអូខេពេលដែលចូលមកបងប្អូននឹងឃើញផ្ទាំងបែបនេះណាអញ្ចឹងវាទីមទីឡាយសិនទាំងអស់បងប្អូនអាចអត់អាចចូលទៅក្នុងនឹងបានទេតើលោកបងប្អូនមាន activation code ណាអញ្ចឹងបងប្អូនចុចមកចំណុចនេះមកចំណុចសញ្ញា3ចុចនេះបន្ទាប់មកបងប្អូនយកពាក្យថា already purchased ណាalready purchase អញ្ចឹងនៅក្នុង already purchase នេះគឺមាន3ដែលបងប្អូនត្រូវជ្រើសរើសបងប្អូនយកកន្លែងសោនេះណាកន្លែងសោ enter activation code ណាអញ្ចឹងនៅកន្លែងនេះបងប្អូនត្រូវតែបញ្ចូល code license ដែលបងប្អូនអាចទិញឬក៏អីផ្សេងៗតែនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញពីរបៀបប្រើ free ដោយចូលទៅយកនៅក្នុង Google ណាអូខេខ្ញុំធ្វើការចូលទៅយកក្នុង Googleអូខេនៅក្នុង Google ខ្ញុំចូលមកហើយ VPN final អញ្ចឹងវាដាក់ Avast secure line VPN license key activate អញ្ចឹងខ្ញុំ scroll មកក្រោមមកហើយខ្ញុំសូម copy យកបាទ copy យក code នេះបាទទៅផាសលើ Avast បាទខ្ញុំសូមធ្វើការផាសបន្ទាប់មកយកពាក្យថា activate អាខៀវខៀវក្រោមនេះបាទ activateខ្ញុំសូមចុចលើវាអូខេឥឡូវវាចូលហើយបាទវាអនុញ្ញាតឲ្យចូលប្រើហើយនេះវាដាក់ connected អញ្ចឹងចង់ដឹងតើកម្មវិធីនឹងប្រើការឬអត់ខ្ញុំសូម test សាកមើលបាទអញ្ចឹងខ្ញុំចូល optimal location ខ្ញុំយក USA សាកមើលបាទហើយវាកំពុងតែ connectedអូខេពេលវាខ្និកលោតនាទីអញ្ចឹងគឺមានន័យថាវាកម្មវិធីនឹងដំណើរការណាបាទពេលវាលោតចេញជានាទីអញ្ចឹងបាទចេញជានាទីអធិស្ស្រ័យដូចតែខ្ញុំនេះបាទចេញជានាទីបែបនេះគឺមានន័យថាវាដំណើរការបាទនេះវាលោតសោនៅលើនេះសោមួយនេះបាទនេះសោនេះគឺមានន័យថាវាដំណើរការហើយអញ្ចឹង
កម្មវិធីនេះដែរខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថារាល់ activation code នឹងបងប្អូនអាចប្រើបានតែ5 device ទេ5 device ទេ code ដែលបងប្អូនបញ្ចូលបាទបងប្អូនអាចប្រើបានតែ5 device ទេលើសពី5 device គឺវាឈប់ឲ្យយើងប្រើហើយអញ្ចឹងមានន័យថារាល់ពេលដែលបងប្អូន clear data ក្នុងកម្មវិធីនឹងកម្មវិធី Avast នឹងបងប្អូនបញ្ចូលកូននឹងបានតែ5ដងទេឬក៏5ទូរស័ព្ទអញ្ចឹងបើលើសពីនឹងគឺវាឈប់ឲ្យបញ្ចូលហើយ5ដងបាទ5ដងអសិស្រ័យមាន5ទូរស័ព្ទទេ5ដងអញ្ចឹងលើសពី5ដងបងប្អូនត្រូវជ្រើសរើសកូដផ្សេងទៀតកូដផ្សេងទៀតដែលនៅក្នុងនេះបាទបងប្អូនអាចជ្រើសយកទៅផេះនៅក្នុងនឹងបានហើយខ្ញុំនឹងដាក់ link កូដនេះនៅខាងក្រោមវីដេអូនេះដាក់នៅក្នុង description ដើម្បីបងប្អូន copy យកទៅផាសចូលដើម្បីប្រើបាទអញ្ចឹងវាងាយស្រួលមែនទែនបងប្អូនអាចប្រើបាន free free ដោយមិនចាំបាច់បង់លុយទិញ license អីទេពីព្រោះបងប្អូនមួយចំនួនគាត់ចង់បានកម្មវិធីនឹងទៅប្រើជាតម្រូវការផ្សេងផ្សេងគឺគាត់ត្រូវការបង់លុយអញ្ចឹងបងប្អូនមួយចំនួនគាត់អត់មាន Mastercard អត់មាន Credit Card អីអញ្ចឹងបងប្អូនពិបាកប្រើអញ្ចឹងដល់ពេលអញ្ចឹងបងប្អូនត្រូវការទិញពីគេឬក៏យកពីក្រុមអីផ្សេងផ្សេងអញ្ចឹងប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបនៃការប្រើវា free តែម្ដងបាទប្រើវា free តែមិនចាំបាច់បង់លុយណាតែមិនចាំបាច់បង់លុយអញ្ចឹងគឺខ្ញុំសង្ឃឹមថាបងប្អូននឹងអាចធ្វើបានបាទដោយការមើលវីដេអូរបស់ខ្ញុំនេះបងប្អូននឹងអាចធ្វើវាបានហើយវាងាយស្រួលសម្រាប់ដែលបងប្អូនដែលទើបនឹងចាប់ផ្ដើមហើយចង់ដោនឡូតប្រើកម្មវិធីនេះណាអរគុណច្រើនអញ្ចឹងខ្ញុំសូមបែកទៅវិញអញ្ចឹងអរគុណច្រើននឹងការទស្សនាវីដេអូនេះកុំភ្លេចជួយ Subscribe ហើយចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបទពិសោធន៍ថ្មីៗទៀតអរគុណច្រើនជម្រាបលា